បាទត្រឡប់មកវិញទៅហើយសម្រាប់ការប្រកួតរបស់យើងបានបញ្ចប់ហើយលើខាងបច្ចេកទេសបាទសូមបញ្ជូនរូបភាព highlight សម្រាប់ការប្រកួតបាទបាទការប្រកួតចាប់ផ្ដើមមកគឺការប្រកួតដំបូងបាទมันមានវឌ្ឍនាការទេបាទវឌ្ឍនាការចូលនៅក្នុងវគ្គទី2វគ្គទី1គឺក្រុមទាំង2បាទมันមានគេហៅថាឱកាសទេបាទដូចជាចំណុចត្រង់នេះអញ្ចឹងគឺដំបូងឡើយបាទពីកីឡាករអូមុកបាអូមុកបាបានត្រឹមតែបង្ហើបង្គោលទីទេចប់វគ្គទី1បាទខាងផ្នែកតែយើងគាត់កាត់ហើយបាទគឺសូនស្មើហើយយើងចូលដល់វគ្គទី2បាទគឺទើបមានក្របសិទ្ធិបញ្ចូលទីដោយការតែតរបស់កីឡាករអេសូសអូមុកបាបាទចំណុចត្រង់នេះតែតម្លាក់1យ៉ាងល្អបាទខាធីរ៉ាមិនអាចជួយបានទេនាទីទី50ក្របទី2ក៏មិននៅឆ្ងាយដែរបាទគឺនៅក្នុងនាទីទី64ឱកាសមួយសិនរបស់ក្រុមបាទគឺណែមកជើងនេះបាទពីរបស់ក្រុមអាស៊ីអឺរ៉ុបបាទมันមានសំណាងទេចំណុចត្រង់នេះហើយដោយជាកំហុសបាទរបស់ខ្សែការពីហើយវឌ្ឍនាការទើបតែបដូរចូលនៅក្នុងវគ្គទី2ក៏សុទ្ធមួយជើងបានសម្រេចបង្កើតក្របទី2ក្នុងការប្រកួតបាទគឺប្រើបច្ចេកទេសជើងឆ្វេងបាទគឺជើង original នេះបាទគេហៅថាជំនាញពីកំណើតគឺជើងឆ្វេងបានមកក្របទៀតនៅក្នុងការប្រកួតនេះបាទវឌ្ឍនាការបាទសបាយចិត្តមែនទែននាទីទី64ហើយក៏ក្របទី3កាត់ឡើងទៀតដោយវឌ្ឍនាការអូហូយបាទផ្ទះយ៉ាងល្អបាទឆ្វេងនាទីទី73បាទ9នាទីក្រោយពីការសុទ្ធក្របទី2ក្របទី3កាត់ឡើងដោយវឌ្ឍនាការនឹងជាក្របទី2របស់គេក្នុងការប្រកួតនេះហើយក៏មានហោហែជាបន្តទៀតបើសិនជាមាន1ត្រូវតែមាន2បើមាន2នឹងមាន3ហើយហើយក៏មាន4 15ទៀតណោះមកក្បាលអេអ្នកចាំទីលោតស្មានទៅលើបើតែតបក្រោមបាទនេះបាទគឺកាត់តែតអប់នឹងដីខាធីរ៉ាលោតផត់ស្ដាយបាទអេបាទបានមកក្របដែរបាទព្រោះសំអឿនអោនេះមកក្របទៀតហើយបាទគឺការសុទ្ធដោយបច្ចេកទេសបាទល្អមែនតើបាទរបស់កីឡាករអូមុកបាបាទនេះបាទអូមុកបានៅក្នុងនាទីទី84បាទស្អាតណាស់បាទរូបភាពនេះបាទបច្ចេកទេសពិតប្រកប 100% តែម្ដងបាទអ่าសប្បាយចិត្តមែនតើបាទគឺខាងក្រុមបឹងកេតអង្គរបាទបើចប់ការប្រកួតទៅគឺក្រុមបឹងកេតអង្គរបាន3ពិន្ទុបាទគឺបន្ទាប់ពី5គ្រាប់នេះការគ្រប់គ្រងបាល់គឺ38និង62សុទ្ធចំគុតដៅ7ជើងបានសម្រាប់5គ្រាប់ហើយខុស8ជើងហើយ8ជើងខុសដែរសម្រាប់អាស៊ីអឺរ៉ុបបាល់កំហុសគឺ11ហើយ9បាទរបស់បឹងកេតហើយនៅអាស៊ីអឺរ៉ុបអាជ្រុងគឺ7អាស៊ីអឺរ៉ុបបាទច្រើនបាល់អូស៊ើ5ទល់នឹង1កាក់លឿងមាន2សម្រាប់អាស៊ីអឺរ៉ុបហើយកាក់លឿងមិនមានទេសម្រាប់បឹងកេតអង្គរដូច្នេះនៅតែប្រដេញពីក្រោយដដែលទេបាទសម្រាប់ក្រុមបឹងកេតអង្គរជាមួយនឹងក្រសួងការពារជាតិគឺ27ពិន្ទុដូចគ្នាប៉ុន្តែរូបមន្ត head to head គឺបឹងកេតអង្គរចាញ់ក្រុមក្រសួងការពារជាតិលេខ3ប្រខណ្ឌរាជស្វាយរៀងដែលឈ្នះការប្រកួតគូមុននេះបាទសូមខន្តីអធិស្ឋានរកកំហុសឆ្គងក្នុងការថតិបាយរបស់ខ្ញុំបាទជាមួយ David និងការលេងសើចបើសិនជាខុសកងនឹងក៏លឹះលួសត្រង់ចំណុចប្រការណាដែរបងប្អូនចាប់អូអូដំណើរបាទជាស្រ័យទុកជាមុនផងដែរហើយខ្ញុំបាទក្នុងក្រុមការងារសូមថាថានឹងរិះរោចនៅវិជាបាមជ្ឈបាយ៉ាងណាធ្វើការងារឲ្យកាន់តែល្អក្នុងការផ្សាយផ្ទាល់ការប្រកួតបាល់ទាត់លីកំពូលកម្ពុជានិងការប្រកួតបាល់ទាត់ផ្សេងៗនិងព្រឹត្តិការណ៍ផ្សេងៗកីឡានៅកម្ពុជាគណៈពិធីខ្ញុំបាទក្នុងក្រុមការងារសូមអរគុណនិងសូមគោរពលារាត្រីសួស្តី